ជាសូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាក្តុកក្តួលណាស់លោកឈុនសវណ្ណរាជនិងម្ដាយពេកក៏សូមបងស្រីធំអោបរួចពលពាកទាំងអួលដើមកបែបនេះថាចានេះថ្ងៃទី12ខែឧសភាឆ្នាំ2022ម្សិលមិញនេះចាប្រុសតែនឹកម្ដាយពេកលោកបានទម្លាយរូបមួយសន្លឹកពីសកម្មភាពសំបងស្រីធំអោបរួចនិយាយទាំងអួលដើមកថាចាបងអាខ្ញុំនឹកម៉ាក់ចាសំអោបបន្តិចមកបងខ្ញុំហត់ណាស់ចាហត់គ្រប់យ៉ាងចាអានសានឹងមើលរូបនេះរួចចាធ្វើឲ្យគ្រប់គ្នាតបចិត្តចាក៏មិនជាប់ដែរចាដល់ថ្នាក់ចូលខមមិនទាំងរំជួលចារំជួលអារម្មណ៍ថារឹងមាំឡើងអាយដលស៊ូស៊ូបន្តទៀតខ្ញុំជឿជាក់ថាអាយដលអាចធ្វើបានបើគិតថាហត់សម្រាក់ខ្លះទៅបងចាប្រុសពេលវេលាចេះតែដើរទៅមុខចាខ្ញុំយល់អារម្មណ៍មួយនេះថែរក្សាសុខភាពផងអារម្មណ៍នេះខ្ញុំយល់ច្បាស់ណាស់ចាប្រុសខ្ញុំក៏យំនឹកស្រែករកម៉ាក់ខ្ញុំស្ទើររាល់យប់ដូចគ្នាចាសូមរំលឹកឡើងផងដែរថាថ្ងៃទី23ខែឧសភាឆ្នាំ2021កន្លងទៅតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសចាលោកឈុនសវណ្ណរាជជួបទុក្ខធំដោយសារតែម្ដាយលោកបានលាចាកលោកនេះបាត់ទៅហើយចាកាលនោះលោកបានត្រឹមពោលពាក្យដល់កំសត់មួយថាម៉ាក់ហត់ហើយម៉ាក់សម្រាឲ្យសុខស្រួលណាម៉ាក់ចាចាំចាចាប់ពីថ្ងៃនេះទៅម៉ាក់ឈប់ចាក់ថ្នាំម៉ាក់ឈប់ចាម៉ាក់ឈប់លេបថ្នាំច្រើនទៀតហើយម៉ាក់បានសុខហើយម៉ាក់គេងឲ្យសុខស្រួលណាម៉ាក់ណាចាកូនស្រឡាញ់ម៉ាក់ខ្លាំងណាស់ចាខ្ញុំបាទសូមអភ័យទោសដល់ម្ចាស់កម្មវិធីដែលខ្ញុំបានលុបចោលភ្លាមៗចិត្តទាំងអស់ផងដោយក្នុងពេលនេះចាំម្ដាយរបស់ខ្ញុំបានទទួលមរណភាពហើយដោយរោគលើសឈាមនិងគាំងបេះដូងសូមអភ័យទោសចា៎ចាតបតខ្លឹមសារព័ត៌មានខ្លីនៅនឹងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំកុំភ្លេចជួយ Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា